ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មសាស្ដាសូមចូលទៅកាន់ Channel YouTube របស់ផលិតកម្មសាស្ដារួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនៅលោកអ្នកនៅឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get on notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនៅលោកអ្នកនៅឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេចបទភ្លេងថ្មីពីផលិតកម្មសាស្ដាច្រើនពេកញ៉ាំទៅចាំចុងខែចាំយើងញ៉ាំមីកំប៉ុងតតញ៉ាំមីហើមីហើតញ៉ាំមីហើតតតញ៉ាំមីហើមីហើតញ៉ាំមីហើ